យកទៅបាត់ឡើងហើយខ្លាខ្លាញ់ណាគាត់ស្វែស្វាពេកនេះបបអាយអត់ខ្លាញ់ទេខ្ញុំទៅស្អើទៅវាភ្នាក់មួយវាមិនសល់ឃើញថ្មីខ្ញុំហើយស៊ីបាត់តាគូលេងសេះស្អាតលើបោះកូនក្នុងក្បាលពេជ្រអឺដូចទៀតហ្នឹងចង់បានអានេះហ្នឹងត្រាប់របស់អញត្រាប់របស់អញហ្នឹងខាងពោះទៀតនេះនេះចេះល្បិចមកណាអាចដល់ញ៉ាំចាក់ហើយនេះនេះក្បួចគុណស្វាដូលជាត្រឹបរបស់ខ្ញុំគាត់សាស្រែកបាក់កោហើយក៏ឃ្លានមិនបាយកោអត់បាយស៊ីកាទៀអងហើយទៅកាទៀណែគ្រឹកណៃចេះទៅធ្វើកម្មឯកាវិញថតទៅថតយកទៅមកឃ្លីបទៅបានវិញអត់អាចដល់ញ៉ៃថាម៉េចបបអាចហឹមឯដល់ខប់ខោហើយគេឈីទៀតมันทุ่มเลยจิ
ตมขมึกHey!